មួយឈុតនេះពិសេសណាស់ពុកម៉ែបងប្អូន25ខែក្រុងបាទជម្រាបសួរពុកម៉ែបងប្អូន25ខែក្រុងនិងជម្រាបសួរពុកម៉ែបងប្អូនដែលរស់នៅឯនីសមុទ្របាទថ្ងៃនេះខ្ញុំបានជើងចម្លាប់ប្រមាណនេះបាទវិលត្រឡប់មកជួបពុកម៉ែបងប្អូនបាទនៅវីដេអូថ្មីមួយទៀតហើយបាទនេះគឺជាការធ្វើស្រោបផ្លាទីនដាំពេជ្រវិទ្យាសាស្ត្រ GRA ដែលកំពុងពេញនិយមមែនទែននៅកន្លែងជើងចម្លាក់ប្រមាណនេះអញ្ចឹងដូចខ្ញុំជម្រាបពុកម៉ែបងប្អូន25ខេត្តក្រុងអញ្ចឹងហេតុអីបានភ្ញៀវ25ខេត្តក្រុងទាំងនៅក្នុងស្រុកនិងក្រៅស្រុកតែងតែគាំទ្រយកមកធ្វើផ្លាទីនបាទទាំងផ្លាទីនទាំងប្រាក់អ៊ីតាលីបាទគឺពុកម៉ែបងប្អូនឃើញហើយគឺជាច្បាស់លាស់គឺនៅជាមួយពុកម៉ែបងប្អូនបាទធ្វើការប្រើបេះដូងពុកម៉ែបងប្អូនណាបាទមុខរបរមួយនេះគឺប្រើបេះដូងគឺពុកម៉ែបងប្អូនធ្វើទឹកបំពល់កលាស់បានទឹកបំពល់កលាស់បាទហើយទម្ងន់គឺយើងវាស់ត្រឹមត្រូវបាទអញ្ចឹងគឺភាពច្បាស់លាស់គឺអស់ត្រឹមហ្នឹងហើយពុកម៉ែបងប្អូនបាទយើងវាស់ទម្ងន់ហើយវាស់ទឹកទៀតបាទដឹងតរណាពុកម៉ែបងប្អូនបាទអញ្ចឹងទម្ងន់វាស់ទឹកវាស់ទម្ងន់នេះគឺភាពច្បាស់លាស់គឺចេញពីចិត្តសឹងតែ 1000% ឯងពុកម៉ែបងប្អូនណាហើយអរគុណមែនទែនសម្រាប់ការជួយ like share នៅស្នាដៃកូនខ្មែរបានហើយខ្ញុំក៏មានត្រាពមនទឹកទឹកអំពិលកលាស់គឺដាក់ទឹកអំពិលកលាស់ពុកម៉ែបងប្អូនបាននេះគឺជាចង្កូមបាទរបស់បងស្រីបាទដែលស្រោបប្រាក់អ៊ីតាលី 18K ដាំពេជ្រ GRA ដូចគ្នាបាទអញ្ចឹងក្បាច់គឺបងឲ្យដាក់ក្បាច់ខ្មែរបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានរបស់បានខ្លាចជាងអីខ្ញុំកំង GRA ទីអត់បាន GRA អត់ទេពុកម៉ែបងប្អូនបាទ GRA គឺ GRA ហើយបាទគឺយើងមានម៉ាស៊ីនតេស្តបាទមុនពុកម៉ែបងប្អូនយករបស់ទៅគឺមានតេស្តត្រឹមត្រូវបាទអត់មានប្រឡំប្រឡំបាទម្ដងចេះម្ដងចោះឲ្យពុកម៉ែបងប្អូនបាទគឺយើងបានន័យថាប្រកបមុខរបរជាមួយនឹងវត្ថុស័ក្តិសិទ្ធិព្រះអីហើយគឺយើងអត់មានប្រឡំបាទទៅជាម្ដងឆ្វេងម្ដងស្ដាំអាហ្នឹងគេហៅថាកលិចកលុចណាពុកម៉ែបងប្អូនបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានមើលវីដេអូនេះហើយពុកម៉ែបងប្អូនអត់ទាន់សម្រេចចិត្តទៀតតាមដានទៀតពុកម៉ែបងប្អូនបាទតាមដានបាទទាំងស្នាដៃទាំងទឹកដៃអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ច្បាស់លាស់បាទដែលគាត់ច្បាស់លាស់គឺពុកម៉ែបងប្អូនអាច add Telegram លេខខ្ញុំបានពីប្រព័ន្ធ081 867778រីឯប្រព័ន្ធសខាត099 867778ដូចគ្នាពុកម៉ែបងប្អូនណាបាទអញ្ចឹងរាល់ការពុកម៉ែបងប្អូនយកមកស្រោបដាំពេជ្រជាអីគឺយើងហ្វ្រីឆ្លាក់មួយអង្គដដែលហើយកុំភ្លេចជួយ Subscribe Channel YouTube និង TikTok និង Page ជាងចម្លាក់ប្រមាណនេះថ្មីដើម្បីការបាន Discount បានហ្វ្រីឆ្លាក់មួយអង្គយកមកស្រោបដាំពេជ្រជាអីមួយអង្គគឺយើងហ្វ្រីឆ្លាក់មួយអង្គបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ